ទស្សនិកជនជាទីគោរពសម្រាប់ព័ត៌មានបច្ចេកវិទ្យានៅពេលនេះគឺពាក់ព័ន្ធទៅនឹងកម្មវិធីរួមទាំងសេវាកម្មមួយចំនួនរបស់ក្រុមហ៊ុនបច្ចេកវិទ្យាអាមេរិក Microsoft ត្រូវបានរាយការណ៍ថាមានបញ្ហាគាំងដែលបណ្ដាលឲ្យមានការប៉ះពាល់ដល់អ្នកប្រើប្រាស់ជាច្រើននៅជុំវិញពិភពលោកទន្ទឹមគ្នានេះផងដែរអ្នកនាំពាក្យរបស់ក្រុមហ៊ុន Microsoft ត្រូវបានគាំងនៅប្រមាណម៉ោងមុននេះដោយនៅក្នុងនោះបណ្ដាលឲ្យប៉ះពាល់ដល់អ្នកប្រើប្រាស់ជុំវិញពិភពលោកហើយនៅពេលនេះផងដែរត្រូវបានអ្នកនាំពាក្យបញ្ជាក់ថាមានបញ្ហាបច្ចេកទេសយោងតាមការចេញផ្សាយរបស់សារព័ត៌មាន ZDNet នៅថ្ងៃទី 2 ខែមេសាឆ្នាំ 2021បានអីដឹងថាសេវាកម្មនិងកម្មវិធីរបស់ក្រុមហ៊ុន Microsoft ដូចជា Azure Portal Azure Suite Dynamic 365 Xbox Live និង Bing.com ត្រូវបានគាំងប្រហែលជា 3 ម៉ោងនៅមុននេះអ្នកប្រើប្រាស់ជាច្រើនបានបង្ហោះសារនៅលើបណ្ដាញសង្គមនានាដោយបានរាយការណ៍ពីការគាំងនោះខណៈដែលប្រមាណម៉ោងក្រោយអ្នកនាំពាក្យរបស់ Microsoft បានបញ្ជាក់ថាវាកើតមានឡើងដោយសារតែបញ្ហាបច្ចេកទេសក្រុមអ្នកជំនាញបានរកឃើញថាបញ្ហានេះកើតឡើងដោយសារតែបញ្ហា DNS ប៉ុន្តែមិនបានបញ្ជាក់លម្អិតនោះទេ